ថ្ងៃនេះថ្ងៃប្រឡងជ្រុះមុននេះ Idol 2018មុននេះ Idol Color Race នេះគណៈកម្មការថ្ងៃនេះប្រឡងជ្រុះដំបូងនៅសាលាទេពចောင်းបាត់ដំបងនេះបាត់គណៈកម្មក្រុមការងារដែលជួយ support ចិត្តដល់មកហើយបាទលឿនបងប្អូនបេក្ខជនអរគុណមាត់បងដែលបានរើសយក mini idol អូ sorry the mini sound រៀបចំសួស្តីទាំងអស់គ្នាតោះលឿនចិត្តដល់ម៉ោងហើយនៅ net យ៉ាងណាថ្ងៃផ្ដាច់ប្រອດកម្មវិធី Money Idol របស់ Smartphone អូខេក្រុមការងារមកអស់ហើយប្រហែលជា1ម៉ោងទៀតចាប់ផ្ដើមហើយណាអូខេតោះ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 អរគុណចំពោះការទស្សនាវីដេអូមួយនេះសូមជួយ Subscribe Channel ខ្ញុំមួយផង Mr. MC MC មកស្រស់អរគុណជួបគ្នានៅវីដេអូក្រោយ